បាទកម្មវិធីបុណ្យភូមិ Orchid Day រយៈពេល2ថ្ងៃយើងឃើញថាបញ្ចប់ដោយភាពរីករាយហើយបងប្អូនទាំងអស់អ្នកភូមិដែលបានចូលរួមទាំងអស់គ្នាហ្នឹងយើងឃើញថាសកម្មភាពនិងការយកចូលរួមរបស់បងប្អូនពិតជាអធិកអធមហើយពិតជាមានសភាពមួយដែលភ្លាវខ្លាច្រើនមែនទែនដែលយើងនឹកស្មានមិនដល់បន្ថែមពីលើហ្នឹងយើងឃើញថាកាលពី2ថ្ងៃនេះយើងឃើញបងប្អូនកូនក្មួយប្រជាពលរដ្ឋនៅក្នុងភូមិយើងហើយក៏អ្នកនៅជុំវិញបុរីរបស់យើងក៏បានចូលរួមលេងល្បែងប្រជាប្រិយជាច្រើនហើយការល្បែងប្រជាប្រិយទាំងអស់ហ្នឹងវាមានយើងមានបោកចោលឈូងទាញព្រ័ត្របោះអង្គញ់លាក់កន្សែងមានចាប៉ីដងវែងមានអាយ៉ៃឆ្លើយឆ្លងហើយបងប្អូនប្រជាពលរដ្ឋទៅច្រើនកបានមកទស្សនាហើយបន្ថែមពីលើហ្នឹងយើងក្រោមទស្សនីយភាពដែលបងប្អូនអង្គុយនៅតុក្រោមដើមឈើមានក្រាលកតេលអង្គុយដើម្បីស្ដាប់ដើម្បីទស្សនាយើងពិតជានឹកឃើញដល់អនុស្សាវរីយ៍ដែលកាលពីនៅវ័យកុមារនិងបងប្អូនអ្នកភូមិដែលគាត់តែងលើកឡើងថាគាត់នឹកសម័យពីអតីតកាលរបស់គាត់ដែលគាត់បានលេងកំសាន្តដែលបងគាត់បានកំសាន្តនៅក្នុងភូមិរបស់គាត់បែបហ្នឹងបាទអញ្ចឹងយើងពិតជាផ្ដល់ជូននៅ memory មួយដែលល្អសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងរយៈពេល2ថ្ងៃដែលយើងបានកន្លងផុតនេះតទៅ ចាសម្រាប់កម្មវិធីនេះខ្ញុំមានអារម្មណ៍ថាប្លែកមែនតើបងសម្រាប់នៅក្នុងកម្មវិធីនេះសម្បូរផលិតផលខ្មែរយើងច្រើនមែនតើហើយមានមនុស្សគាត់មកចូលរួមច្រើនមែនតើច្រើនកកហ្មងអញ្ចឹងចង់ឲ្យឆ្នាំក្រោយៗមានកម្មវិធីហ្នឹងទៀត ឆ្នាំហ្នឹងរៀបចំប្លែកពីឆ្នាំមុនមុនដោយសារឆ្នាំនេះគឺរៀបចំឲ្យមានមនុស្សចូលរួមច្រើនឆ្នាំមុនក៏រៀបចំដែរប៉ុន្តែមិនបែបអញ្ចឹងណាឥឡូវឆ្នាំនេះគឺមានអារម្មណ៍ថាសប្បាយជាងមុន មានអារម្មណ៍ថាប្លែកហើយសប្បាយរីករាយឆ្នាំហ្នឹងណាខុសប្លែកពីរាល់ដងចា កម្មវិធីគេប្លែកប្លែកហើយបែបខ្មែរយើងពិតពិតចឹងណាចា បងពេញចិត្តในការរៀបចំរបស់ខាងបុរី Orchid Day ដែលធ្វើឲ្យអ្នកភូមិបានជួបជុំគ្នាហើយមិនមែនតែអ្នកភូមិទេបានអ្នកចិត្តខាងភូមិចិត្តខាងក៏ល្អដែរហើយចង់បានឲ្យខាងបុរីហ្នឹងគាត់ធ្វើឆ្នាំក្រោយទៀតរៀងរាល់ឆ្នាំអរគុណច្រើនចា៎ ពួកយើងឃើញថាបងប្អូនប្រជាពលរដ្ឋតែងតែមកជួបគ្នាហើយជជែកគ្នាថាការលេងនេះគឺពិតជាបង្ហាញពីការដែលគាត់នៅពីក្មេងហើយគាត់មកលេងសប្បាយរីករាយហើយគាត់ក៏បានចែករំលែកបទពិសោធន៍ក៏បានចែករំលែកភាពសប្បាយរីករាយដល់គ្នានៅក្នុងភូមិក្មេងៗដែលធ្លាប់តែនិយាយភាសាបរទេសនៅក្នុងទីសាធារណៈនៅក្នុងបុរីរបស់យើងហើយបែរទៅជាបងប្អូនកូនក្មួយមកយល់ដឹងពីប្រពៃណីខ្មែរយើងទំនៀមទម្លាប់ខ្មែរយើងហើយបងប្អូនជាច្រើនដែលបានចូលរួមដល់គ្នាហើយយើងឃើញថាការចូលរួមដល់ហ្នឹងពិតជាបង្ហាញពីការគ្រប់គ្រងវប្បធម៌ខ្មែរយើងហើយក៏ចូលរួមបានទាំងអស់គ្នាសម្រាប់បងប្អូនប្រជាពលរដ្ឋហើយខ្ញុំនៅតែនឹកស្មានមិនដល់បងប្អូនប្រជាពលរដ្ឋដែលបានចូលរួមហើយគាត់នៅសរសើរកោតសរសើរในការរៀបចំរបស់ក្រុមការងារទាំងអស់គ្នានៅការជាពិសេសគឺការរៀបចំសណ្ដាប់ធ្នាប់ពីថ្ងៃនេះគឺបញ្ហាសម្រាមបញ្ហាទាំងអស់នេះគឺយើងអត់មានទេដោយសារអីពីក្រុមការងារយើងគឺ stand by នៅចាំប្រមូលចាំសម្អាតជាប្រចាំថ្មីត្បិតតែមនុស្សយើងច្រើនក៏ដោយតែពួកយើងមានការសហការហើយក៏បានបងប្អូនប្រជាពលរដ្ឋយើងសហការចូលរួមផងដែរបន្ថែមពីលើនឹងទៀតតាក់ទងជាមួយនឹងសណ្ដាប់ធ្នាប់តាក់ទងជាមួយនឹងសន្តិសុខក៏ពួកយើងអត់ចោលទេសម្រាប់ការគ្រប់គ្រងសន្តិសុខក្នុងកំឡុងពេល2ថ្ងៃនេះហើយរយៈពេល2ថ្ងៃនេះយើងឃើញថាសន្តិសុខទាំងមូលគឺមានសភាពធម្មតាមានសភាពប្រក្រតីល្អហើយបងប្អូនប្រជាពលរដ្ឋពិតជាបានកំសាន្តរីករាយក្នុងកំឡុងពេល2ថ្ងៃនេះពិតប្រាកដជាចុងក្រោយខ្ញុំក៏ជាឱកាសហ្នឹងក៏ថ្លែងអំណរអគុណដល់ក្រុមហ៊ុនដៃគូសហការមានក្រុមហ៊ុន Ford ដែលបានដៃគូសហការរៀបចំកម្មវិធីនេះឡើងហើយក៏មានដៃគូជាច្រើនទៀតដែលបានចូលរួមក៏ដូចគ្នាម្ចាស់ស្តង់ទាំងអស់សមាគមដែលបានរៀបចំជាមួយក្នុងក្រុមការងារពួកយើងក៏ថ្លែងអំណរអគុណហើយក៏ដូចគ្នាអរគុណដល់ក្រុមតន្ត្រីរបស់នៃព្រែកដែលបានផ្ដល់ជូននៅទស្សនីយភាពនិងកំសាន្តជាច្រើនដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋពិតជាមានភាពសប្បាយរីករាយពិតប្រាកដមែនហើយក៏អរគុណយ៉ាងក្រៃលែងសម្រាប់ដៃគូទាំងអស់ហ្នឹងហើយយើងក៏នឹងបន្តរៀបចំកម្មវិធីសង្ក្រាន្តនេះជារៀងរាល់ឆ្នាំហើយក៏ដូចគ្នានៅទីតាំងគម្រោងយើងផ្សេងៗទៀតផងដែរ ស្រណកាលចូលឆ្នាំភូមិខ្ញុំ